តែយើងត្រូវធ្វើខ្លួនឲ្យខ្លាំងដោយរបៀបណានិងត្រូវមានអរិយាប័ត្របែបណាដើម្បីយកឈ្នះសត្រូវដែលខ្លាំងជាងយើងហើយអាចទាញយកភាពខ្លាំងរបស់ពួកគេមកកសាងឲ្យคลายទៅជាភាពខ្លាំងរបស់យើងបានដោយរបៀបណាលោកតេងសេពីងបានលើកឡើងថាយើងត្រូវក្រោកឈរដោយភាពស្ងប់ស្ងៀមចំណែកលូស៊ីជិនពីងបានលើកឡើងតាមបែបទស្សនៈបុរាណថាដើមឈើដែលចាក់ឫសបានរឹងមាំនិងរីកលូតលាស់បានល្អយើងមិនអាចឆ្លោះជាមួយសត្រូវរហូតហើយក៏មិនអាចរត់គេចពីសត្រូវរហូតនោះដែរប៉ុន្តែយើងត្រូវដឹងថាតើត្រូវឆ្លោះនៅពេលណាហើយនឹងត្រូវរកកម្លាំងជំនួយមកពីប្រភពណាខ្លះចិនបាននឹងកំពុងអនុវត្តតាមយុទ្ធសាស្ត្រមួយដែលគេហៅថាយុទ្ធសាស្ត្រជំនួសដំណែងឬក៏ Strategy of Replacement យុទ្ធសាស្ត្រនេះមានភាពសមស្របតាមយុទ្ធសាស្ត្របុរាណរបស់ចិនយកឈ្នះដោយមិនចាំបាច់ច្បាំងឬក៏ស្របតាមលបាយឡំពាត់បុរាណរបស់ចិនដែលគេហៅថា Wei Qi គេសង្កេតឃើញថាចិនចាត់ទុកពិភពលោកឬក៏ផែនដីនេះដូចជាក្តារ Wei Qi យៈដ៏ធំដែលមានគូប្រជែងរបស់ខ្លួនគឺសហរដ្ឋអាមេរិកដែលជាអ្នកគ្រប់គ្រងច្បាប់អន្តរជាតិហើយក៏ជាមហាអំណាចដែលខ្លាំងជាងគេបំផុតហេតុនេះរាល់ការបោះជំហាននីមួយៗគឺត្រូវមានយុទ្ធសាស្ត្រជាក់លាក់បង្វែរដានគិតអំពីផលប្រយោជន៍ហើយនឹងគោលដៅវែងឆ្ងាយយុទ្ធសាស្ត្រនៃការជំនួសដំណែងនេះត្រូវបានគេបែងចែកជា3ដំណាក់កាលទី1បន្សាបឥទ្ធិពលធ្វើការគំរាមកំហែងការបង្ខំការដាក់ទណ្ឌកម្មឬការដាក់សម្ពាធរបស់សហរដ្ឋអាមេរិកទៅលើប្រទេសចិនលែងមានឥទ្ធិពលទាំងសេដ្ឋកិច្ចនយោបាយសន្តិសុខនិងបច្ចេកវិទ្យាទី2គឺត្រូវពង្រីកឥទ្ធិពលរបស់ខ្លួនទៅក្នុងតំបន់និងធ្វើឲ្យទណ្ឌកម្មនិងសម្ពាធរបស់សហរដ្ឋអាមេរិកទៅលើប្រទេសផ្សេងៗទី3ការពង្រីកឥទ្ធិពលរបស់ខ្លួនទៅក្នុងពិភពលោកទាំងមូលឬក៏ Global Expansion ចំណែកពេលនេះគឺដូចជាលាវប៉ៃដែលខិតខំស្វែងរករៀបចំយុទ្ធសាស្ត្រដើម្បីធ្វើធំជំនួសឆាវឆាវគណៈពេលដែលឆាវឆាវគឺជាអ្នកគ្រប់គ្រងនគរស្ទើរតែទាំងមូលនិងមានកងទ័ពខ្លាំងក្លាបំផុតតែចិនត្រូវរៀបចំយុទ្ធសាស្ត្រដោយរបៀបណាដើម្បីប្រកួតប្រជែងជាមួយសហរដ្ឋអាមេរិកតែយុទ្ធសាស្ត្ររបស់ខុងមីងអាចប្រើការបានទេសម្រាប់ប្រទេសចិននាពេលបច្ចុប្បន្ននេះចិននិងលាវប៉ៃគឺសត្វតែមើលឃើញថាមានគេឈ្មោះទៅរកភាពជាមហាអំណាចគឺជាផ្លូវដ៏សានពិបាកនឹងត្រូវការពេលវេលាយូរអង្វែងយ៉ាងណាក៏ដោយទាំងចិននិងលាវប៉ៃមានផែនការមេឬក៏មានផែនការច្បាស់លាស់ក្នុងថ្ងៃជួបគ្នាដំបូងរវាងលាវប៉ៃនិងខុងមីងក្នុងផ្ទះស្បូវខុងមីងបានផ្ដល់យុទ្ធសាស្ត្រប្រកបដោយភាពច្បាស់លាស់និងមឹងមាត់ថាទី1ត្រូវកិច្ចសង្គ្រាមនិងចងសម្ព័ន្ធមិត្តទី2យកទីតាំងភូមិសាស្ត្រដែលអំណោយផលសម្រាប់ឈរជើងនិងពង្រីកកម្លាំងទី3បន្តពង្រីកកម្លាំងវឹកហាត់ទ័ពសំសំស្បៀងនិងចិញ្ចឹមរះនិងទី4គឺត្រូវប្រមូលផ្ដុំកម្លាំងជាមួយនឹងអ្នកក្លាហានផ្សេងៗឡោមព័ទ្ធរងចាំកលតិសៈប្រែប្រួលប្រាំងមួយដង្ហើមយកទឹកដីទាំងមូលនេះគឺជាសម្ដីទាំងស្រុងរបស់ខុងមីងដែលបាននិយាយប្រាប់លាវប៉ៃចាប់តាំងពីក្រោយតុងជោមកអ្នកក្លាហានក្រោកឡើងច្រើនណាស់ដំបូងអំណាចឆាវឆាវតូចជាងយានសាវប៉ុន្តែបែរជាអាចកំចាត់យានសាវបានដោយសារហេតុអ្វីទី1គឺស្ថិតលើកលតិសៈហើយនឹងទី2ស្ថិតលើមហិច្ឆតាពេលនេះឆាវឆាវក្របក្រាប់ទ័ពមួយលានអ្នកបញ្ជាលើស្ដេចគ្រប់គ្រងរាជការកាន់កាប់នគរទាំងមូលកម្លាំងកំពុងតែខ្លាំងក្លាលោកមេទ័ពមិនអាចប្រជែងជាមួយឆាវឆាវបានទេយ៉ាងទៀតកងទ័ពត្រកូលស៊ុនកាន់កាប់ជៀងតុង3ជំនាន់មកហើយកងទ័ពកំពុងតែខ្លាំងក្លាប្រជារាស្ត្រសម្បូររុងរឿងលោកមេទ័ពគួរតែចងសម្ព័ន្ធមិត្តជាមួយគេមិនអាចវេយកជៀងតុងទេនៅមានទៀតក្រុងចិនសៀនបើកផ្លូវទៅកាន់គ្រប់ទិសទីប្រជារាស្ត្រសម្បូរសុបាយក៏ប៉ុន្តែលាវពៀវបែរជាកំសាកប្រកាសជាការពារមិនបានយូរទេជិងចៅគង់តែត្រូវផ្លាស់ប្ដូរម្ចាស់
ទីនេះខ្ញុំជឿថាគឺជាមូលដ្ឋានដែលទេវតាប្រទានឲ្យលោកជាងសៀងគង់តែត្រូវផ្លាស់ប្ដូរម្ចាស់បើលោកមិនយកទេឬក៏ត្រូវរងចាំឆាវឆាវចូលមកយកលោកយកបានជិនសៀហើយជំហានបន្ទាប់គឺត្រូវវៀតទីយកភូមិភាគកណ្ដាលលើកតបទៅភាគខាងលិចវៃយកអ៊ីចៅដែលយើងហៅថាស៊ីឈុនភូមិសាទីនោះគ្រោះថ្នាក់ស្រួលកាពីស្រួលវៃលុបទីនោះគឺជានគរឋានសួគ៌គ្រប់គ្រាន់ចិញ្ចឹមកងទ័ពមួយលាននេះស្ដេចលាវប៉ាងលើកតបទៅទីនោះទើបអាចយកទឹកដីទាំងមូលបានក្រោយលោកយកបានជិនសៀនិងស៊ីឈុនហើយទឹកដីគឺលោកយកបានជាងភាគកណ្ដាលបន្ទាប់មករួមកម្លាំងជាមួយអ្នកក្លាហានផ្សេងផ្សេងវឹកហាត់កងទ័ពគ្រប់គ្រងប្រជារាស្ត្ររងចាំកលតិសៈប្រែប្រួលលើកទ័ពចាញ់ពីស៊ីឈួនវេចូលស៊ីឆាងកំចាត់ឆាវឆាវបើលោកមេទ័ពធ្វើតាមវិធីសាស្ត្រនេះក្នុងរយៈពេល10ឆ្នាំកិច្ចការបង្រួបនគរប្រកាសជាសម្រេចសម្ដីខាងលើនេះមិនត្រឹមតែជាមេគានយោបាយសម្រាប់លាវប៉ៃទេប៉ុន្តែគឺជាយុទ្ធសាស្ត្រដ៏សំខាន់សម្រាប់ប្រទេសចិនទៀតផងនិងឆ្លោះបញ្ចាំងអំពីស្ថានភាពនយោបាយពិភពលោកមុនសង្គ្រាមលោកលើកទី1អាមេរិកគឺគ្រាន់តែជាប្រទេសមួយដែលត្រូវបានពួកអឺរ៉ុបហែកចែកគ្នាគ្រប់គ្រងបន្ទាប់មកឆ្លងកាត់សង្គ្រាមស៊ីវិលនិងវិបត្តិសេដ្ឋកិច្ចដ៏មហន្តរាយប៉ុន្តែចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី2ត្រូវបានបញ្ចប់អាមេរិកបានគ្រប់គ្រងប្រព័ន្ធដឹកនាំពិភពលោកនិងមានមូលដ្ឋានស្ទើរគ្រប់ទីកន្លែងចំណែកពេលនោះដែលទើបតែងើបផុតពីសង្គ្រាមស៊ីវិលមើលឃើញថាខ្លួនមិនអាចប្រជែងជាមួយនឹងសហរដ្ឋអាមេរិកបានទេដូច្នេះក្នុងនាមជាកុម្មុយនីសដូចគ្នាចិនបានខ្លាយទៅជាដៃគូយុទ្ធសាស្ត្រដ៏សំខាន់របស់សហភាពសូវៀតដើម្បីតទល់ជាមួយនឹងសហរដ្ឋអាមេរិកជាពិសេសគឺនៅពេលដែលសង្គ្រាមឧបទ្វីបកូរ៉េបានកើតឡើងនិងនៅពេលដែលសហរដ្ឋអាមេរិកនៅតែបន្តទទួលស្គាល់តៃវ៉ាន់ថាជារដ្ឋាភិបាលស្របច្បាប់មិត្តភក្តិនិងសត្រូវគឺតែងតែប្រែប្រួលជានិច្ចសត្រូវថ្ងៃនេះអាចនឹងខ្លាយទៅជាមិត្តភក្តិនៅថ្ងៃស្អែកចំណែកមិត្តភក្តិថ្ងៃនេះក៏អាចខ្លាយទៅជាសត្រូវបានដែរចិនបានមើលឃើញពីឥទ្ធិពលរបស់សូវៀតរឹតតែខ្លាំងក្លានិងកំពុងតែឡោមព័ទ្ធជាពិសេសក្រោយពេលដែលប្រទេសទាំងពីរបានប៉ះទង្គិចគ្នាលើបណ្ដោយព្រំដែនដែលបណ្ដាលឲ្យមានកងទ័ពរបួសនិងស្លាប់ទាំងសងខាងម៉ៅសេទុងបានអនុវត្តតាមយុទ្ធសាស្ត្រសត្រូវរបស់សត្រូវគឺជាមិត្តអាមេរិកដែលជាសត្រូវធំរបស់សូវៀតបានព្យាយាមផ្សះផ្សាទំនាក់ទំនងជាមួយចិនឡើងវិញអ្នកវិភាគនិងអ្នកយុទ្ធសាស្ត្រជាច្រើនជឿថាកម្មវត្ថុនយោបាយរបស់ចិនក្នុងសម័យម៉ៅសេទុងគឺរួបរមប្រទេសកសាងហេដ្ឋារចនាសម្ព័ន្ធនិងបដិវត្តផ្នត់គំនិតរបស់ប្រជាជនគឺមិនខុសពីអ្វីដែលលាវប៉ៃត្រូវការមូលដ្ឋានគ្រឹះឈរជើងឲ្យមាំជាមុនសិនទើបអាចពង្រីកអំណាចបាននោះទេចិនចាត់ទុកប្រទេសខ្លួនថាជាចំណុចកណ្ដាលនៃពិភពលោកដែលបើកផ្លូវទៅកាន់គ្រប់ទីកន្លែងដូចជាទីក្រុងជីងចៅរបស់លាវប៉ៃដែរចិនមានផែនការច្បាស់លាស់និងមានមហិច្ឆតាជំនួសសហរដ្ឋអាមេរិកយ៉ាងពិតប្រាកដលោកលីខ្វាន់យូក៏ធ្លាប់បានលើកឡើងថាចិនត្រូវការលេងល្បែងដែលមានរយៈពេលយូរដើម្បីដើរឲ្យទាន់សហរដ្ឋអាមេរិកចិនពិតជាចង់ជំនួសសហរដ្ឋអាមេរិកយ៉ាងខ្លាំងលោក Michael Pillsbury បានចំណាយពេលរហូតដល់50ឆ្នាំសិក្សាពីប្រទេសចិនក្នុងសៀវភៅដែលមានចំណងជើងថាការរត់ប្រណាំងម៉ារ៉ាតុង100ឆ្នាំផែនការសម្ងាត់របស់ចិនដើម្បីជំនួសសហរដ្ឋអាមេរិកជាមហាអំណាចពិភពលោកលោក Michael បានសរសេរថាក្នុងរយៈពេលជាង50ឆ្នាំមកនេះខណៈពេលដែលអាមេរិកកំពុងតែដឹកនាំពិភពលោកនឹងធ្វើសង្គ្រាមស្ទើរគ្រប់ទីកន្លែងចិននៅនោះវិញបានខិតខំព្យាយាមអភិវឌ្ឍសេដ្ឋកិច្ចយោធាវិទ្យាសាស្ត្របច្ចេកវិទ្យានិងសមត្ថភាពដ៏ខ្លាំងក្លាជាពិសេសបានពង្រីកឥទ្ធិពលនិងគ្រប់គ្រងវិស័យសំខាន់ៗជាច្រើនក្តីសង្ឃឹមរបស់ចិនគឺចង់ជំនួសអាមេរិកដោយមិនចាំបាច់ច្បាំងដោយដែលអាមេរិកខ្លាយទៅជាមហាអំណាចជំនួសចក្រភពអង់គ្លេសដោយមិនចាំបាច់ធ្វើសង្គ្រាម100ឆ្នាំក្រោយបន្ទាប់ពីការដឹកនាំរបស់គណៈបកកុម្មុយនីសនោះគឺក្នុងឆ្នាំ2049ចិនត្រូវតែខ្លាយទៅជាមហាអំណាចពិភពលោក
ដែលមានន័យថាចិនគឺជាប្រទេសដ៏រុងរឿងស៊ីវិល័យទាំងសេដ្ឋកិច្ចសង្គមរីកចម្រើនខ្លាំងក្លាលើគ្រប់វិស័យបច្ចេកវិទ្យាឈានមុខនិងយោធាខ្លាំងក្លាលំដាប់ពិភពលោកឆ្នាំ2020ចិនលុបបំបាត់បានទាំងស្រុងនូវភាពក្រីក្រនឹងឆ្នាំ2035ចិនត្រូវតែក្លាយទៅជាប្រទេសរុងរឿងកម្រិតមធ្យមនិងចាប់បាននូវរាល់ព័ត៌មាននិងបច្ចេកវិទ្យាសំខាន់ៗក្នុងជំនាន់ទី2ក្រោមការដឹកនាំរបស់តេងសៀវពីងចិនប្រៀបដូចជាកំពុងធ្វើតាមយុទ្ធសាស្ត្ររបស់ឃុងមីងក្រោយពេលយកបានស៊ីឈួនគឺគ្រប់គ្រងរះវឹកហាត់កងទ័ពពាក្យថាគ្រប់គ្រងរះមានន័យថាត្រូវធ្វើឲ្យប្រទេសជាតិសម្បូរសប្បាយរុងរឿងកសាងសេដ្ឋកិច្ចនិងកំណែតម្រង់មន្ត្រីរាជការតេងសៀវពីងបាននិយាយថាមានលុយទៅមានអំណាចដែលនេះគឺជាអត្ថន័យនៃការគ្រប់គ្រងរាជនិងគ្រប់គ្រងរាជការរបស់លោកម្ដងនេះចិនត្រូវដាក់ជើងលើផែនការសេដ្ឋកិច្ចក៏ប៉ុន្តែផ្នែកត្រូវសម្លឹងមើលឥទ្ធិពលនៅក្នុងលោកនិងភាពជាមហាអំណាចពិភពលោកចិនមើលឃើញថាសេដ្ឋកិច្ចគឺជាមធ្យោបាយតែមួយគត់ដើម្បីគ្រប់គ្រងរាជនិងឆ្ពោះទៅកាន់ភាពជាមហាអំណាចពិភពលោកនាពេលអនាគតចំពោះមេដឹកនាំចិនពាក្យថាគ្រប់គ្រងដោយចិត្តធัวគឺធ្វើឲ្យប្រជាជនមានបានប្រទេសជាតិសម្បូររុងរឿងតេងសៀវពីងក៏បានមើលឃើញនីយកម្មដ៏វែងឆ្ងាយដើម្បីអភិវឌ្ឍខ្លួនដើម្បីចាប់យកនៅបច្ចេកវិទ្យានិងកសាងកម្លាំងឲ្យខ្លាំងក្លាដើម្បីរងចាំកលតិស័កប្រែប្រួលដើម្បីឆោងចាប់យកភាពជាមហាអំណាចពិភពលោកតេងសៀវពីងបានជាយាមរៀនសូត្រពីប្រទេសផ្សេងផ្សេងប្រមូលយកអ្នកចេះដឹងនិងបញ្ជូននិស្សិតទៅរៀននៅក្រៅប្រទេសបើទ្វារប្រទេសទទួលយកការវិនិយោគដើម្បីកសាងខ្លួនបង្កើនកម្លាំងហើយនិងកសាងសម្ព័ន្ធមិត្តតេងសៀវពីងមើលឃើញថាក្នុងដំណាក់កាលរបស់លោកគឺជាពេលដែលត្រូវចាប់យកឱកាសដើម្បីអភិវឌ្ឍខ្លួននិងមិនត្រូវប្រជែងដណ្ដើមអំណាចជាមួយអាមេរិកនោះទេប្រទេសទៅវិញលោកបានជំរុញឲ្យដាក់ខ្លួនរៀនយកជំនាញនិងបច្ចេកវិទ្យាពីអាមេរិកនិងអឺរ៉ុបលោកបានប្រាប់ថាដំបូងយើងត្រូវរៀនពីគេបន្ទាប់មកចម្លងតាមគេបន្ទាប់មកទៀតច្នៃប្រឌិតនិងប្រជែងជាមួយគេនិងដំណាក់កាលចុងក្រោយយើងត្រូវតែធ្វើឲ្យល្អជាងគេដែលដំណាក់កាលចុងក្រោយនេះគឺអាចចាប់ពីឆ្នាំ2040ឡើងទៅលោកបានផ្ដល់អនុសាសន៍ដល់មេដឹកនាំជំនាន់ក្រោយៗថាចូលសង្កេតពិនិត្យយ៉ាងស្ងប់ស្ងៀមចូលដោះស្រាយកិច្ចការងាររបស់យើងឲ្យល្អបំផុតសន្សំពេលវេលាកសាងខ្លួនត្រូវដាក់ខ្លួននិងមិនត្រូវប្រកាសតាំងខ្លួនជាមេដឹកនាំពិភពលោកនោះទេសត្រូវរបស់យើងគឺនៅក្រៅជញ្ជាំងផ្ទះរបស់យើងហេតុដូច្នេះត្រូវតែការពារឲ្យមែនទែនមេដឹកនាំបន្ទាប់ពីលោកតេងសៀវពីងគឺជាមេដឹកនាំជំនាន់ទី3និងជំនាន់ទី4ជាយាមសន្សំពេលវេលាចាប់យកឱកាសអភិវឌ្ឍខ្លួននិងដាក់ខ្លួនរៀនសូត្រពីប្រទេសផ្សេងៗយុទ្ធសាស្ត្រនេះមិនខុសពីអ្វីដែលឃុងមីងបានប្រាប់លៀបបៃថាក្រោយបានស៊ីឈួនហើយត្រូវគ្រប់គ្រងរះបើកខាត់កងទ័ពសន្សំស្បៀងរងចាំកលតិស័កប្រែប្រួលប្រមូលផ្ដុំរួបរមជាមួយអ្នកក្លាហានលើកទ័ពចូលស៊ីឆាងកំចាត់ឆាវឆាវចិនក្ដីលៀប៉ៃក្ដីមិនអាចឈានមួយជំហានក្លាយទៅជាមហាអំណាចពិភពលោកបានទេលៀប៉ៃត្រូវពង្រីកដែនដីបន្តិចម្ដងបន្តិចម្ដងហើយនឹងត្រូវកសាងកម្លាំងកងទ័ពឲ្យខ្លាំងក្លាជាលំដាប់លៀប៉ៃបានសួរយោបល់ខុងបេងថាជីងចៅគឺជាដីនៅកណ្ដាលសត្រូវនៅទាំងសងខាងជាដីឯកោនៅមិនបានយូរទេខុងមីងបានឲ្យជីឆាងបញ្ចេញយោបល់ជូនលៀប៉ៃជីឆាងបានបញ្ចេញយោបល់ថាជីងចៅប្រៀបដូចជាដើមឈើមួយដើមនៅលើភ្នំខ្យល់ធ្លាក់មកពីទិសខាងណាក៏ត្រូវទាំងអស់ដើម្បីរីកលូតលាស់បានល្អទី1ត្រូវចាក់ឫសឲ្យបានមាំនិងបណ្ដោះស្លឹកឲ្យបានស្គមស្កៃទី2ត្រូវបណ្ដោះកូនឈើឲ្យคล้ายទៅជាព្រៃភ្នំដើម្បីជួយការពារនេះមានន័យថាលៀប៉ៃត្រូវកសាងមូលដ្ឋានគ្រឹះរបស់ខ្លួនឲ្យរឹងមាំនិងត្រូវពង្រីកវិធីវាយយកក្រុងផ្សេងផ្សេងបន្តិចម្ដងបន្តិចម្ដងដើម្បីបង្កើនកម្លាំងដូចគ្នានេះដែរចិនគឺជាប្រទេសដែលឡោមព័ទ្ធទៅដោយសត្រូវគ្រប់ទិសទី
ដូចជាអាមេរិកជប៉ុនឥណ្ឌារួមទាំងរុស្ស៊ីនិងប្រទេសវៀតណាមផងដែរការនៅឯកោមិនអាចធ្វើឲ្យប្រទេសចិនរស់បានសក់នោះទេចិនត្រូវតែបណ្ដោះកូនឈើឲ្យទៅជាប្រៃភ្នំឬនិយាយយ៉ាងសាមញ្ញថាចិនត្រូវការបង្រីកអំណាចនិងតំបន់សន្តិសុខសម្រាប់ការពារខ្លួនចំពោះចិនត្រូវរៀបចំដូចតទៅទី1ចិនត្រូវបង្រីកអំណាចរបស់ខ្លួនចូលទៅកាន់ខ្សែចង្វាក់កោះទី1ដើម្បីកាត់បន្ថយគ្រោះថ្នាក់ដែលបណ្ដាលមកពីការឡោមព័ទ្ធរបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តទី2ពង្រីកឥទ្ធិពលសេដ្ឋកិច្ចយោធានិងការទូតទៅលើអាស៊ីខាងកើតអាស៊ីអាគ្នេយ៍និងអាស៊ីខាងត្បូងទី3ពង្រឹងកិច្ចសហប្រតិបត្តិការជាមួយប៉ាគីស្ថានរួមរោមជាមួយប្រទេសអាស៊ីខាងត្បូងប្រឆាំងនឹងឥណ្ឌាជាពិសេសគឺកសាងបណ្ដាញទំនាក់ទំនងផ្លូវទឹកឡោមព័ទ្ធប្រទេសឥណ្ឌាទី4ពង្រីកឥទ្ធិពលនឹងយកអាស៊ីកណ្ដាលជាតំបន់ការពារសន្តិសុខនិងសម្រាប់ពង្រីកពាណិជ្ជកម្មទៅកាន់អឺរ៉ុបទី5ត្រូវបង្រួបបង្រួមតៃវ៉ាន់ដើម្បីបូកទម្លុះរបាំងរារាំងដែលកសាងឡើងដោយសហរដ្ឋអាមេរិកដើម្បីឡោមព័ទ្ធប្រទេសចិននិងគំរាមកំហែងដល់សន្តិសុខរបស់ចិនទី6ពង្រីកឥទ្ធិពលសេដ្ឋកិច្ចនិងទីផ្សារទៅលើទ្វីបផ្សេងផ្សេងនិងប្រទេសកំពុងអភិវឌ្ឍក្នុងឆ្នាំ2013លោកស៊ីជីនពីងបានបង្កើតនូវគម្រោងដ៏មហិមាមួយនោះគឺគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយដែលគ្របដណ្ដប់ទាំងផ្លូវគោកនិងផ្លូវសមុទ្រដែលជាផែនការដ៏ធំរបស់ចិនក្នុងគម្រោងនេះចិនគឺជាបងធំជាអាណាចក្រកណ្ដាលជាអ្នកមានលុយនិងជាអ្នកមានគំនិតតាមទស្សនៈសាមកុកនេះគឺជាការបណ្ដោះកូនឈើឲ្យក្លាយទៅជាប្រៃភ្នំលើពីនេះនៅក្នុងឆ្នាំ2015ចិនបានចាប់ផ្ដើមកសាងកោះសបនិមិត្តក្នុងសមុទ្រចិនខាងត្បូងក្នុងគោលបំណងដើម្បីបណ្ដាញកងទ័ពអាមេរិកចាញ់ពីដានទឹកនិងចាញ់ឲ្យឆ្ងាយពីរបងផ្ទះរបស់ចិនគិតត្រឹមឆ្នាំ2024នេះចិនមាននាវាសរុបរហូតដល់370គ្រឿងខណៈពេលដែលអាមេរិកមាននាវាត្រឹមតែ296គ្រឿងបច្ចុប្បន្នចិនមាននាវាដាក់យន្តហោះចម្បាំងចំនួន2គ្រឿងនិងកំពុងសាងសង់បន្ថែម1គ្រឿងទៀតព្រមទាំងក្រុងនិងផលិតឲ្យបាននាវាដាក់យន្តហោះចម្បាំងឲ្យបាន4គ្រឿងត្រឹមឆ្នាំ2030បន្តមកទៀតចិនត្រូវព្យាយាមបង្រីកឥទ្ធិពលជើងទឹកទៅរឹតតែឆ្ងាយតាមដែលអាចធ្វើទៅបាននិងបង្រួបបង្រួមតៃវ៉ាន់លោកស៊ីជីនពីងបានលើកឡើងថាចិនត្រូវតែវឹកហាត់ត្រៀមខ្លួនឲ្យរួចរាល់ជាស្រេចពលគឺបើវ័យគឺដាច់ខាតត្រូវតែឈ្នះតាមទស្សនៈខុងមិញនេះគឺហៅថាវឹកហាត់ទ័ពចិញ្ចឹមរះនិងរួបរមជាមួយនឹងសម្ដេចផ្សេងផ្សេងរងចាំកលតិស័កប្រែប្រួលនាពេលបច្ចុប្បន្នចិនកំពុងព្យាយាមអូសទាញប្រទេសផ្សេងផ្សេងតាមរយៈមធ្យោបាយសេដ្ឋកិច្ចនិងការទូតប្រមូលផ្ដុំយកធម្មពលវត្ថុធាតដើមនិងទីផ្សារជាពិសេសគឺតាមរយៈការបង្កើតនិងចូលខ្លួនក្នុងអង្គការតំបន់និងអង្គការអន្តរជាតិជាច្រើនលោកស៊ីជីនពីងក៏បានលើកឡើងផងដែរថាកិច្ចការរបស់អាស៊ីត្រូវតែដោះស្រាយដោយអាស៊ីសន្តិសុខរបស់អាស៊ីត្រូវតែក្តោបក្តាប់ដោយអាស៊ីនេះមានន័យថាចិនមានបំណងប្រមូលផ្ដុំប្រទេសនៅអាស៊ីឲ្យរួបរមគ្នានឹងផាត់ចោលនៅការចូលមកជ្រៀតជ្រែករបស់សហរដ្ឋអាមេរិកជាទូទៅពួកមហាអំណាចតែងតែបង្កើតតំបន់ទ្រនាប់ឬក៏តំបន់ការពារដែលគេហៅថា buffer zone មានន័យថាព្រំដែនការពារសន្តិសុខរបស់ពួកមហាអំណាចគឺមិនមែននៅលើទឹកដីរបស់ពួកគេទេប៉ុន្តែគឺត្រូវស្ថិតនៅលើបណ្ដាប្រទេសតូចៗនិងប្រទេសទន់ខ្សោយដែលនៅជុំវិញខ្លួនឧទាហរណ៍សហភាពសូវៀតបានព្យាយាមយកអឺរ៉ុបខាងកើតនិងប្រទេសជុំវិញធ្វើជាតំបន់ទ្រនាប់និងពង្រីកឥទ្ធិពលរបស់ខ្លួនចំណែកសហរដ្ឋអាមេរិកយកជប៉ុនហ្វីលីពីនកូរ៉េខាងត្បូងនិងអឺរ៉ុបខាងលិចធ្វើជាតំបន់ទ្រនាប់ក្នុងសង្គ្រាមត្រជាក់និងដើម្បីពង្រីកឥទ្ធិពលក៏ដូចជាដើម្បីពង្រាយមូលដ្ឋានទ័ពរបស់ខ្លួនបច្ចុប្បន្នរុស្ស៊ីយកតំបន់គ្រីមៀពីអ៊ុយក្រែនដាក់ទ័ពនៅស៊ីរីអាមេនីអាស៊ីបៃជានបេឡារុសចอร์เจียកាហ្សាស្ថានគីរីគីស្ថាននិងស៊ូដង់ពលគឺជាប្រទេសតូចៗដែលនៅជុំវិញរុស្ស៊ីនិងប្រទេសនៅមជ្ឈមបូព៌ាចំណែកអាមេរិកវិញគឺស្ទើរតែគ្មានព្រំដែនទេឬក៏និយាយម្យ៉ាងទៀតថា
ព្រមដែនការពារសន្តិសុខរបស់សហរដ្ឋអាមេរិកគឺនៅអាស៊ីនៅមជ្ឈមបូព៌ានៅអាហ្វ្រិកនៅអឺរ៉ុបនិងនៅអាមេរិកឡាទីនទាំងផ្លូវទឹកផ្លូវគោកដែនអាកាសនិងលំហអាកាសក្នុងពិភពលោកនេះភាគច្រើនសុទ្ធតែជាមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកចំណែកចិនវិញដើម្បីក្លាយទៅជាមហាអំណាចបានត្រូវតែមានតំបន់ទ្រនាប់ជុំវិញនិងត្រូវតែពង្រីកឥទ្ធិពលរបស់ខ្លួនទៅឲ្យឆ្ងាយដូចសហរដ្ឋអាមេរិកទាំងផ្លូវទឹកផ្លូវគោកផ្លូវអាកាសហើយនិងលំហអាកាសជាយុទ្ធសាស្ត្រចិនត្រូវតែមានតំបន់ទ្រនាប់មួយដ៏រឹងមាំសម្រាប់ការពារសន្តិសុខរបស់ខ្លួនដោយដែលទីប្រឹក្សារបស់លៀប៉ៃបានផ្ដល់យោបល់ថាគឺត្រូវបណ្ដោះកូនឈើឲ្យទៅជាព្រៃភ្នំផ្លូវទឹកចិនមើលឃើញថាចាប់តាំងពីសមុទ្រចិនខាងកើតរហូតដល់សមុទ្រចិនខាងត្បូងគឺជាចំណុចស្នូលដើម្បីរៀងខ្ទប់នៅនាវារបស់សហរដ្ឋអាមេរិកនិងមើលឃើញសមុទ្រឥណ្ឌាថាជាដែនពង្រីកឥទ្ធិពលនិងកាត់បន្ថយនៅគ្រោះថ្នាក់របស់ខ្លួនលើផ្លូវគោកចិនបានយកម៉ុងកូលជាតំបន់ទ្រនាប់សម្រាប់សន្តិសុខចិននិងរុស្ស៊ីកូរ៉េខាងជើងដើម្បីបន្លាយសត្រូវរបស់ចិននិងនៅអាស៊ីអាគ្នេយ៍ចិនបានពង្រីកឥទ្ធិពលទៅលើភូមាឡាវរួមទាំងកម្ពុជានិងអាស៊ីខាងត្បូងចិនបានចាប់យកបង់ក្លាដេសប៊ូតាននេប៉ាល់ប៉ាគីស្ថាននិងស្រីលង្កាដើម្បីឡោមព័ទ្ធឥណ្ឌានិងនៅអាស៊ីកណ្ដាលចិនបាននឹងកំពុងបោះជំហានចូលរឹតតែជ្រៅទៅជ្រៅទៅដើម្បីព្យាយាមពង្រីកឥទ្ធិពលរបស់ខ្លួនចំណែកនៅមជ្ឈមបូព៌ាចិនបានសហការជាមួយនឹងប្រទេសអ៊ីរ៉ង់ហើយនឹងបានក្លាយទៅជាដៃគូសេដ្ឋកិច្ចដ៏សំខាន់នៃបណ្ដាប្រទេសនៅមជ្ឈមបូព៌ាមហិច្ឆតាត្រូវតែធំធេងក៏ប៉ុន្តែផែនការត្រូវតែអនុវត្តជាជំហានជំហានម៉ៅសេទុងបង្រួមទឹកដីតេងសឺពីងក៏សាងគ្រឹះសេដ្ឋកិច្ចជៀងស៊ីម៉ាន់ពង្រឹងស្មារតីរួបរមបន្តមកហ៊ូជីនតោជ្រៀតជ្រែកចូលទៅក្នុងពិភពលោកដើម្បីពង្រីកឥទ្ធិពលទៅកាន់ប្រទេសក្រៃក្រោចំណែកតេងសេពីងឈានជើងទៅកាន់វេទិកាពិភពលោកហើយប្រកាសថាឥទ្ធិពលរបស់ចិននិងអំណាចរបស់ចិនគឺគ្មានអ្វីរារាំងបាននោះទេលោកស៊ីជីនពីងកំពុងតែពង្រឹងគ្រប់វិស័យទាំងសេដ្ឋកិច្ចយោធាភូមិសាស្ត្រការទូតនិងបច្ចេកវិទ្យាតាមទស្សនៈខុងមិញនេះគឺជាការវឹកហាត់ទ័ពសន្សំស្បៀងពង្រឹងកម្លាំងឲ្យខ្លាំងក្លាដើម្បីប្រាំងមួយដង្ហើមយកទឹកដីទាំងមូលទោះបញ្ជាក់ថានេះគឺគ្រាន់តែជាយុទ្ធសាស្ត្ររបស់ចិនតែប៉ុណ្ណោះក៏ប៉ុន្តែសហរដ្ឋអាមេរិកមិនមែនឈរបាត់ភ្នែកអនុញ្ញាតឲ្យចិនឈ្នះខ្លួននោះទេសហរដ្ឋអាមេរិកក៏ត្រូវរៀបចំយុទ្ធសាស្ត្រដើម្បីប្រជែងជាមួយនឹងប្រទេសចិនផងដែរខ្ញុំនឹងលើកឡើងជូនបងប្អូនជាបន្តទៀតអំពីយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដើម្បីប្រជែងជាមួយនឹងប្រទេសចិន